ប្រិមិត្តការប្រកួតកីឡាតែងតែឃើញមានមនុស្សម្នាជាច្រើនចូលទៅទស្សនាមិនត្រឹមតែប៉ុណ្ណោះថែមទាំងមានកាមេរ៉ាដាក់ថតនៅជុំទិសថែមទៀតផងហើយការប្រកួតទាំងអស់នោះវាបានកើតឡើងនៅរឿងរ៉ាវដ៏អស្ចារ្យមួយចំនួនដែលធ្វើឲ្យយើងគ្រប់គ្នាទប់ស្នត់មិនបានដូច្នេះចង់ដឹងថាវាធ្វើឲ្យលោកអ្នកសោចកម្រិតណានោះទៅតាមដានទស្សនាជាមួយអ្នកមានទាំងអស់គ្នាកីឡាករពេលអៅពណ៌ក្រហមរបស់យើងគាត់បានញាក់ដាច់គេទាំងអស់ហើយគាត់ក៏ចាប់បាល់នោះបានដើម្បីរត់ទៅរកទីតាំងដែលទទួលបានជោគជ័យប៉ុន្តែអ្វីដែលចៃដន្យនោះនៅពេលដែលដល់កន្លែងនៅត្រូវហក់អោបបាល់ជាប់ទៅនឹងដីបែរជារមូតបាល់នោះចេញពីខ្លួនពិតជាខ្មាស់គេខ្លាំងណាស់បរមម្នាក់បានទៅលេងល្បែងនៅកន្លែងលេងល្បែងមួយកន្លែងហើយសัญลักษณ์បៀររបស់គាត់ចេញមកដំបូងសិតតែធំៗធ្វើឲ្យគាត់សប្បាយអរខ្លាំងណាស់ហើយទឹកប្រាក់ដែលគាត់ត្រូវឈ្នះនោះរហូតទៅដល់$1,000,000ឯណោះដូច្នេះគាត់ពិតជាសប្បាយក្នុងហឫទ័យដោះអាវស្រាតខោបោកអាវបោកខោពេញនឹងតែម្ដងត្រែកហូកញ្ជ្រៀវរួមផងច្រៀងផងដើម្បីអបអរសាទរភាពជោគជ័យរបស់ខ្លួនប៉ុន្តែចៃដន្យអីនៅពេលដែលសัญลักษณ์បៀរបន្ទាប់ចេញមករៀងសង្កាក់ចិត្តបន្តិចហើយហើយនៅទីបំផុតសัญลักษณ์បៀនោះចេញមកបែរជាខុសស្រឡះហើយចាញ់គេទៅវិញហើយរំលែងសំតែម្ដងខ្មាស់គេទីពូទៅពេលដែលសัญลักษณ์បៀរបស់ខ្លួនឯងចាញ់គេតែបែរជាទៅឈ្នះបរោះម្នាក់នោះដែលនៅស្ងៀមត្រឹងទៅវិញកីឡាករប្រណាំងរថយន្តមួយគ្រឿងគាត់ឈិនមកគេបាត់ទៅហើយហើយគាត់ប្រកាសជាឈ្នះបើសិនជាគាត់បន្តល្បឿនបែបនេះប៉ុន្តែមិនដឹងថាគាត់កើតអីនោះទេប្រហែលជាសងសាររបស់គាត់មកទស្សនាដែរបានជាគាត់បងអង្គឡានហើយប្រាប់ថាអេខ្ញុំឈ្នះហើយប៉ុន្តែចៃដន្យអីមានឡានមួយទៀតមកពីក្រោយវ៉ាដាច់ក៏តែម្ដងខ្មាស់គេខ្លាំងណាស់បែរជាអបអរភាពបរាជ័យរបស់ខ្លួនឯងទៅវិញកញ្ញាប្រណាំងម៉ូតូសក់ក្រហមរបស់យើងគាត់បានឈិនមកគេហើយគាត់បានបើកលឿនខ្លាំងណាស់ប៉ុន្តែគាត់ចិត្តបានទទួលជោគជ័យទៅហើយដោយសារតែភាពអំណួតនិងសប្បាយអរខ្លាំងពេកទប់ខ្លួនមិនជាប់ទើបគាត់នៅពេលដែលហោះម៉ូតូឡើងទៅលើនោះគាត់បានលើកដៃមួយបង្ហាញថាគាត់ទទួលបានជោគជ័យហើយប៉ុន្តែសប្បាយខ្លាចជាទុកពេលធ្លាក់មកវិញបែរជាដួលម៉ូតូធ្វើឲ្យគេនៅក្រោយនោះវ៉ាដាច់គាត់ហើយយកឈ្នះគាត់តែម្ដងទីបំផុតគាត់ទទួលបានភាពបរាជ័យគាត់ពិតជាសោកស្ដាយខ្លាំងណាស់អង្គុយបង្ហូរទឹកភ្នែកតែម្នាក់ឯងការប្រកួតកីឡាបាល់បោះគឺជាកីឡាមួយដែលពេញនិយមបំផុតលំដាប់ពិភពលោកមានមនុស្សជាច្រើនចូលទស្សនានៅពេលដែលមានការប្រកួតលំដាប់ពិភពលោកនិងកីឡាករល្បីៗមកចូលរួមការប្រកួតម្ដងប៉ុន្តែរឿងចៃដន្យបានកើតឡើងដោយកីឡាកររបស់យើងនៅពេលដែលបោះបាល់ហើយនោះគាត់គិតថាបាល់នោះចូលប៉ុន្តែចៃដន្យអីបាល់ទាំងនោះវាក្រឡក់ចេញវិញហើយថែមទាំងលើកដៃអបអរសាទរខ្លួនឯងប៉ុន្តែសប្បាយខ្លាចជាទុកបាល់មិនចូលនោះទេរួមកាច់រឿងលោចថែមទៀតចំណែកឯកីឡាករប្រណាំងកង់ម្នាក់នេះវិញគាត់បានឈានមុខដាច់គេឆ្ងាយខ្លាំងណាស់ហើយនៅពេលដែលជិតដល់ទីនោះគាត់សប្បាយអរខ្លាំងណាស់ទប់ខ្លួនមិនជាប់នោះទេគាត់ខំប្រឹងអបអរសាទរនិងលើកដៃបង្ហាញថាគាត់កំពុងតែឈានទៅរកភាពជោគជ័យចៃដន្យអីសំណាងបែរជាត្រូវខ្លាចជារឿងអាក្រក់ទៅវិញបានគេវ៉ាដាច់ហើយខ្លាចជាអ្នកចាញ់គេទៅវិញចំណែកឯកីឡាករប្រណាំងស្គីនៅលើតកនេះវិញក៏ពិតជាអស្ចារ្យខ្លាំងណាស់ដែរដោយគេខិតខំជិះស្គីយ៉ាងលឿនដើម្បីទទួលបានជោគជ័យហើយបរិសម្នាក់ដែលនៅឈានមុខគេនោះក៏ពិតជាលឿនខ្លាំងណាស់ហើយគាត់ពិតជាតស៊ូរបស់គាត់ពិតមែនប៉ុន្តែនៅពេលដែលជិតដល់ទីនោះគាត់ខំប្រឹងចេញស្ទាយមិនដឹងថាបងអួតអ្នកណានោះទេហើយក៏បានធ្លាក់ទៅដួលតែម្ដងធ្វើឲ្យគាត់ទទួលបានភាពជោគជ័យអាភាពបរាជ័យមកមួយទៀតហើយកីឡាករប្រណាំងម៉ូតូរបស់យើងខិតខំប្រណាំងខ្លាំងណាស់ប៉ុន្តែចិត្តដល់ទីទៅហើយបែរជាធ្វើចរិតកលេសខេះគិតថាខ្លួនឯងគ្មានអ្នកណាតាមទាន់ខំប្រឹងលើកដៃបង្អួតគេតែចៃដន្យអីមានគេតាមពីក្រោយវ៉ាដាច់ទៅមុនតែម្ដងយេចាំដល់ទីចាំលើកដៃថៃបីឆ្ងល់ដែរឥឡូវចាញ់គេបាត់ឃើញទេឲ្យស្លាមកមួយទៀតហើយកីឡាករប្រណាំងរថយន្តរបស់យើងនៅពេលដែលជិតដល់ទីនោះសប្បាយអរខ្លាំងណាស់ខំប្រឹងលើកដៃប្រាប់ថាយេប៊ីយ៉ាប៊ីយ៉ាប៊ីយ៉ាឈ្នះហើយប៊ីយ៉ាមានណាបែរជាជ្រុលចង្កូតទៅបុកនឹងរបារទីធ្វើឲ្យកង់រ៉ានជាប់នឹងរបារទីនោះហើយទៅមុខលេងរួចតែម្ដងទីបំផុតផឹកស្រាថ្នាំដដែល
ំណែកឯកីឡាករទាត់បាល់របស់យើងម្នាក់នេះក៏ពិតជាមិនធម្មតាដែរគាត់បានសួតបាល់បញ្ចូលទីហើយប៉ុន្តែព្រៃគិតភ្លេចមើលអាញាកណ្ដាដែលលើកទង់ជ័យប្រាប់ថាបាល់អបសាយគាត់មិនខ្វល់នោះទេក៏រត់ទៅអបអសាទរនិងអបគ្នាហើយចំណែកអ្នកមើលនោះក៏អញ្ចឹងដែរដឹងតែសប្បាយអរទៀះដៃយោទៀះដៃយោគ្មានគិតថាបាល់អបសាយនោះទេអាញាកណ្ដាបាននិយាយថាប្លែងវាមកអស់ខ្យល់ប្លែងវាដឹងមកវិញនៅពេលដែលបានដឹងហើយនោះពិតជាសោកស្ដាយខ្លាំងណាស់ចំណែកកីឡាករប្រដាល់មួយគូនេះវិញពិតជាមិនធម្មតាមែនកីឡាករដែលមានសម្បល់ពណ៌ខ្មៅនោះមើលទៅពិតជាវាយបានលយខ្លាំងណាស់នៅពេលដែលអោបគ្នាកីឡាករពណ៌ខ្មៅរបស់យើងពិតជាលេងខូចគេខ្លាំងណាស់បានខំគេឡើងពេញខ្លួនតែម្ដងមិនដឹងថាគាត់នេះជាប់ខ្សែស្រឡាយអីជាមួយនឹងម៉ៃថៃសាននោះទេបានជាលេងបែបនេះអាញាកដាប្រមាន3 4ដងហើយនៅតែមិនស្ដាប់នៅពេលដែលគេពិនិត្យមើលខ្លួនកីឡាករដែលមានសាច់សរនោះ My God សុទ្ធតែស្នាមធ្មេញតែម្ដង